ជំរាបសួរបងប្អូនប្រិយមិត្តជាទីគោរពនិងជាទីរាប់អានសម្រាប់ថ្ងៃនេះវិលមកជួបខ្ញុំសាជាថ្មីដោយថ្ងៃនេះខ្ញុំសូមយកនៅអត្ថបទមួយដើម្បីមកចែកជូនដល់បងប្អូនទាំងអស់គ្នាទស្សនានិងស្ដាប់គឺនិយាយអំពីភ្នំបុរាណមួយនៅចក្រភពអង់គ្លេសដែលមានអាយុកាលរហូតដល់ទៅ2000ឆ្នាំហើយថ្មីៗនេះអ្នកស្រាវជ្រាវបានសន្និដ្ឋានថាគឺជាកម្មសិទ្ធិរបស់អ្នកចម្បាំងស្រីមួយរូបចង់ដឹងថាតើមានភស្តុតាងអ្វីខ្លះដែលធ្វើឲ្យអ្នកសិក្សាស្រាវជ្រាវបានសន្និដ្ឋានថាជាកម្មសិទ្ធិរបស់អ្នកចម្បាំងស្រីនោះដើម្បីជ្រាបច្បាស់នៅពេលនេះសូមទៅទស្សនានិងសម្ដាប់ជាមួយខ្ញុំភ្នំបុរាណដ៏អាកំបាំងដែលមានអាយុកាលរហូតដល់ទៅ2000ឆ្នាំដែលគេជីកឃើញនៅលើកោះ Bryher នៃចក្រភពអង់គ្លេសទីបំផុតត្រូវបានកំណត់ថាជាកម្មសិទ្ធិរបស់អ្នកចម្បាំងស្រីពីយុគដែកការវិភាគលើថ្មិញបានបង្ហាញថាមនុស្សដែលនៅក្នុងភ្នោអាចជាស្ត្រីរហូតដល់ទៅ 96% ដោយសារតែសាកសពខូចខាតខ្លាំងទើបគេមិនអាចសន្និដ្ឋានតាំងពីជីកឃើញដំបូងភ្លាមៗភស្តុតាងខាងលើបានផ្ដល់នូវការយល់ដឹងអំពីជីវិតរបស់ជនជាតិអង់គ្លេសបុរាណនិងបង្ហាញថាស្ត្រីបានដើរតួនាទីយ៉ាងសកម្មក្នុងការវាយស្មក់យោធាមុនពេលម្ចាស់ស្ត្រីដ៏ល្បីឈ្មោះប្រូឌីខាដឹកនាំទៅទៀតជាពិសេសនោះអ្នកសិក្សារកឃើញដាវនិងកញ្ចក់ស្ត្រីនៅកន្លែងបញ្ចុះសពមានន័យថានាងជានារីម្នាក់ដែលមានឋានៈខ្ពស់ក្នុងសហគមន៍ហើយទំនងជាអ្នកដឹកនាំកម្លាំងសម្រាប់វាឆ្មក់ស្ត្រីទៀតផងទន្ទឹមនឹងនេះវត្ថុបុរាណទាំងប៉ុន្មានដែលគេជីកឃើញរួមមានដាវខែលនិងកញ្ចក់ត្រូវបានដាក់តាំងនៅក្នុងសារមន្ទីរ Islesអូស្ត្រាលីនៅលើកោះ Street Mary នៃចក្រភពអង់គ្លេសសម្រាប់មហាជនចូលទៅទស្សនាដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃកុំភ្លេចចុចពាក្យ Subscribe និងរੂកណ្ដឹង